Cá chà, đám chà cũng sợi khơi miên tam tì krong lời, bờ tam chun nọ bó tớp khơi mà đòn mà cào, nơi rột đời práng, hai cả đời, đám ní tranh cá sâu sài, thèm tiếng chú nơi tam cột hòn, ri ai bò vĩnh, cứ nơi chân lò, là túm, nâng cò hòm, mờ tới, cô chỉ tí trọc cào, bịch buồn, dương thọp squall, rứ thọp lử hời, chầm riêng cầm sán, chia propay này, đại miên nơi khăn ông pling khmé, hời đại miên chỉ một thả, sầm pong cá chà. ស្ដាប់ទំនុកនោះទៅឃើញថាស្រីស្រីគេយកផ្កានោះមកសៀតឬដោតសក់ជាលំអគួរឲ្យស្ដាយដែលសពថ្ងៃនេះដោយសារគ្រឿងតុបតែងមុខមាត់សម្បូរពេកទៅពុំដែលឃើញនរណាធ្វើរបៀបនោះទៀតសោះប៉ុន្តែយ៉ាងណាក៏ដោយគង់មានអ្នកស្រុកខ្លះជោគការនេះមកប្រើប្រាស់ក្នុងគ្រឿងបូជាពិសេសក្នុងរំដាប់ពិធីផ្សេងៗ ពេលដែលខ្ញុំឃើញអ្នកស្រុកនិយមប្រើរុក្ខជាតិបែបនោះខ្ញុំយល់ព្រាបថាអ្នកទាំងនោះក្រតែខ្លួនទេតែចំណូលចិត្តដែលពាក់ព័ន្ធនឹងសោភ័ណភាពឃើញថាមានគំនិតសិល្បៈគួរឲ្យចាប់អារម្មណ៍ អត្ថបទផ្កាចាត្រូវបានបញ្ចប់ខ្ញុំសូមភ្ជាប់នៅអត្ថបទមួយទៀតគឺរាងប្រសូតឬហៅឈ្មោះមួយទៀតថារាងភ្នំ đám đại hào thả ráng miên tràn bạc giang nơi Campuchia, bà tam rục cả vị chia, khá ất miên tiện tồn khnia, ai áo chặt tục thả, nơi khổng ông bố, tay mũi lời, nơi tí ní, khiêm chóc mong hành pi ràng pro số, đại nẹ khá hào thả, ràng phnum, bà tam rục cả vị tú, đám ní, pro hai chi nâm chồ mọc pro tê Campuchia, nơi sát tập vật tì đọc pro muối, đọc pram pi bano. គេជឿថាដើមនេះហើយដែលហៅជាភាសាសំស្ក្រឹតថាសាលព្រឹកហើយ មានឧបសគ្គសូមបញ្ជាក់ថាគេមិនបែបផ្កានោះពីមេឃទេគឺគេយកតែផ្កាដែលជ្រូកស្រាប់ព្រោះគំនិតនោះគឺភ្ជាប់ទៅនឹងទីរក់ចេញមកពីផ្ទៃបានស្រួលហើយម្យ៉ាងទៀតដោយហេតុថាផ្កានេះពេលរសចាក់តងជួនកាលពំរយទេគឺនៅរក្សាខ្លួនទាំងមូលដដែលពេលដែលធ្លាក់មកដល់ដីផ្នែកនៃពុទ្ធប្រវត្តិនេះពុទ្ធសាសនិកគ្រប់ជាតិសាសតែងស្គាល់ហើយនិយមគូរឬឆ្លាក់នៅតាមទីបូជាផ្សេងៗ នៅពេលនេះខ្ញុំបាទសូមបញ្ចប់ខ្លឹមសារតែត្រឹមនេះក៏សូមអរគុណចំពោះអស់លោកអ្នកដែលតាមដានទស្សនាតាំងពីដើមរហូតដល់ចប់និងសូមខន្តីអភ័យទោសចំពោះកំហុសខុសឆ្គងដោយប្រការណាមួយគណៈពេលនេះពី Channel ខ្មែរ Knowledge សូមអរគុណនិងសូមគោរពលា